ម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាថ្ងៃនេះក្នុងវីដេអូឃ្លីបនេះគឺខ្ញុំបានឆ្លើយទៅនឹងសំណួររបស់បងប្អូនអ្នកបានសួរថាតើយើងគួរតែរៀនជំនាញហ្នឹងជំនាញដែលជាតម្រូវការឬក៏ជំនាញដែលយើងស្រឡាញ់ពីព្រោះបញ្ហានេះប្រហែលជានិស្សិតច្រើនណាស់ឬក៏សិស្សជាច្រើនដែលជួបប្រទះធ្វើការសម្រេចចិត្តថាគួររៀនណាណាដែលជាតម្រូវការទីផ្សារតម្រូវការជាក់ស្ដែងឬក៏រៀនជំនាញដែលខ្លួនឯងពិតជាស្រឡាញ់ចូលចិត្តព្រោះពេលខ្លះទៅយើងចង់អញ្ចឹងមិនប៉ិនជាគិតថាអត់ការអញ្ចឹងគឺយើងពិបាកចិត្តអញ្ចឹងក្នុងនេះដែរខ្ញុំនឹងធ្វើការបកស្រាយពន្យល់ឲ្យច្បាស់ដើម្បីឲ្យងាយស្រួលក្នុងការសម្រេចចិត្តតាមពិតទៅជំនាញទាំងអស់ព្រោះថ្ងៃហ្នឹងនៅក្នុងលើទីផ្សារប្រទេសកម្ពុជាជំនាញទាំងអស់ជំនាញណាក៏ជាតម្រូវការទីផ្សារដែរប៉ុន្តែខុសគ្នាបញ្ហាថាតើយើងចេះស្ទាត់ក្នុងជំនាញហ្នឹងដែរឬទេអានឹងដែលជាបញ្ហាអញ្ចឹងសួរថាតើគួររៀនជំនាញដែលយើងស្រឡាញ់ឬក៏ជំនាញដែលរៀនទីផ្សារចម្លើយដែលខ្ញុំឆ្លើយនោះគឺរៀនជំនាញដែលយើងស្រឡាញ់ព្រោះជំនាញទាំងឡាយណាក៏ដោយបើសិនជាយើងអត់ស្រឡាញ់យើងមិនអាចទៅរៀនរហូតដល់កម្រិតខ្ពស់ប្រព្រឹត្តបានទេយើងមិនអាចរៀនទៅប្រកែឲ្យល្អព្រោះកាលណាដែលយើងអត់ស្រឡាញ់យើងនឹងងាយនឹងធុញទ្រាន់នៅណាជាមួយវាកាលណាយើងនៅណាជាមួយវាយើងមិនអាចប្រកែក្នុងការរៀនវាបានទេព្រោះក្នុងគ្រប់ជំនាញកាលណាដែលយើងអត់ប្រកែมันអាចជោគជ័យហើយក៏មិនអាចប្រើការទីផ្សារឧបមាយើងនិយាយថារៀនខាងទីផ្សារអូมันខ្វះអ្នករៀនទីផ្សារច្រើនណាស់អ្នករៀនតានាគេរៀនប៉ុន្តែសួរតើហេតុអ្វីហេតុអ្វីបានតម្រូវការទីផ្សារនៅតែយើងជួលអ្នកជំនាញពីបរទេសឬស្អីដោយសារយើងចេះអត់ច្បាស់យើងរៀនមិនមែនយើងដែលយើងឆ្លាញ់ពេលខ្លះយើងគេថារៀនដោយតច្រកចេះតែរៀនទៅមិនដឹងរៀនអីអញ្ចឹងទៅខ្លាយខ្លួនជាអ្នកមិនជំនាញដល់ពេលខ្លាយខ្លួនជាអ្នកមិនជំនាញมันអាចចង់និយាយថាអត់អឺនេះมันអាចច្បាស់លាស់អញ្ចឹងទៅធ្វើឲ្យខ្វះតម្រូវការទីផ្សារហេតុអីយើងរៀនជំនាញហ្នឹងប៉ុន្តែយើងធ្វើការនឹងអត់កើតដល់ពេលខ្លួនយើងអ្នករៀនជំនាញហ្នឹងហើយយើងធ្វើការនឹងអត់កើតផងហួយសួរថាមានទីផ្សារណាมันអត់ទីផ្សារខុសគ្នានៅពេលដែលយើងរៀនចេះពេលយើងរៀនចេះជំនាញហ្នឹងអញ្ចឹងទីផ្សារគឺអត់ខ្វះឥឡូវយើងមើលយើងអ្នក marketing មួយខ្ញុំនិយាយរឿងអ្នក marketing បន្តិច marketing ធម្មតាបើអ្នកអត់ចេះហ្នឹងទីដែលចប់ភ្លាមៗចេញធ្វើការភ្លាមប្រាក់ខែអាចបានចន្លោះពី100អាច80 100ឬក៏150ទេប៉ុន្តែអ្នក marketing ដែលមាន skill មានជំនាញច្បាស់លាស់ប្រាក់ខែគេ5000ទៅ6000ដុល្លារច្រើនជាងវិស្វករទៀតសួរតើហេតុអីពីព្រោះ marketing នឹងអត់មានអ្នកចេះច្បាស់នេះអ្នកបកកែក្រុមហ៊ុនងាប់ព្រោះគឺដោយសារតែ marketing ហ្នឹងអញ្ចឹងសួរជំនាញណាដែលបានចំណូលច្រើនវាយបុកក៏បានចំណូលច្រើនឲ្យទៅវាយបុកឲ្យបកកែដូចប៉ាគីអៅអញ្ចឹងឲ្យខ្លាំងគេប៉ាគីអៅ Floyd Mayweather អីគាត់រកចំណូលគាត់រកសរុបរយលានដុល្លារដូច Floyd ឯងមានលុយដល់1000លានដុល្លារដោយសារតែគាត់មានជំនាញច្បាស់លាស់ហួយធ្វើម៉េចដើម្បីជំនាញច្បាស់លាស់តើតើយើងចូលចិត្តដូចខ្ញុំអញ្ចឹងជួលឲ្យខ្ញុំទៅវាយបដាឲ្យ1លានដុល្លារក៏ខ្ញុំមិនទៅវាយខ្ញុំអត់ចូលចិត្តវាយបដាទេវាយទៅមិនយូរមិនទាន់បានចាយលុយមកគេវាយងាប់បាត់ដល់អត់ចេះផងណាអូខេដោយសារតែយើងអត់ចូលចិត្តផ្នែកខាងហ្នឹងអញ្ចឹងសួរធ្វើអីធ្វើអ្វីដែលយើងចូលចិត្តយើងចូលចិត្តឲ្យធ្វើវាឲ្យទៅជាជំនាញឲ្យយើងស្ទាត់កាលណាតើយើងស្ទាត់នឹងវាយើងខ្លាចជាអ្នកជំនាញរបស់ណាក៏តម្រូវការដែរឲ្យតែយើងស្ទាត់ច្បាស់យើងមើលកិច្ចការស្រួលស្រួលអីគេដែលយើងគិតថាកិច្ចការស្រួលស្រួលដូចជាធ្វើស្រែអ្នកខ្លះថាធ្វើស្រែស្រួលប៉ុន្តែឥឡូវយើងធ្វើទៅជាអ្នកជំនាញកសិកម្មច្បាស់មើលចំណូលយើងខ្លាំងតម្រូវការទីផ្សារខ្លាំងស្រុកខ្មែរយើងត្រូវការអ្នកជំនាញកសិកម្មប៉ុន្តែយើងធ្វើស្រែយើងធ្វើទៅធម្មតាអត់ទាន់ទៅជាអ្នកជំនាញបាទអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតថារៀនអ្វីដែលយើងចូលចិត្តហើយឲ្យប្រកែកាលណាដែលយើងប្រកែគឺអត់ខ្វះទីផ្សារចាំតែអញ្ចឹងពួកតម្រូវការទីផ្សារស្រុកខ្មែរយើងស្អីក៏ត្រូវការដែរព្រោះយើងខ្វះធនធានមនុស្សខ្លាំងណាស់អ្នកដែលចេះពិតប្រាកដគឺយើងខ្វះមែនទែនយើងរងថ្ងៃនេះយើងជួលអ្នកជំនាញពីបរទេសច្រើនណាស់អញ្ចឹងបើបានប្អូនរៀនបកាយជំនាញណាមួយពិតប្រាកដទៀតអានោះល្អមែនទែនរៀនភាសាក៏ដោយរៀនអីក៏ដោយឲ្យតែយើងពិតតែយើងចូលចិត្តហើយរៀនវាអត់ខុសអញ្ចឹងយើងនឹងខ្លាចជាអ្នកជំនាញដល់ពេលយើងខ្លាចជាអ្នកជំនាញហើយវាគឺសម្បូរមែនទែនមកក្នុងឱកាសទីផ្សារការងារ
បាទហើយខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំពន្យល់នេះបងប្អូនអាចយកទៅត្រេះរិះចារណាតាមខ្លួនឯងទៀតហើយជឿខ្ញុំទៅមិនបាច់ចាំតែខ្វល់រឿងដំណើរការទីផ្សារចាំតែមិនថាស្អីទីផ្សារដំណើរការខ្លាំងឥឡូវបងថ្ងៃហើយបើយើងចាក់ឆ្លាស់មើលស្មានគេជួលយើងអត់ឥឡូវអូម៉ាថាគេត្រូវការដំណើរការទីផ្សារវិស្វករខ្លាំងណាប៉ុន្តែពេលយើងរៀនអត់ចេះផងយើងគេជួលយើងណាមានតែសញ្ញាបត្រធ្វើអត់កែប៉ុណ្ណឹងសួរបានប្រយោជន៍អីទៅរៀនធុញគិតៗតែសាលានឹង homework មិនធ្វើអីធ្វើមិនបានធ្វើបើអត់ចូលចិត្តផងបានឯងធ្វើមានកម្លាំងណាធ្វើព្រោះគេជួលយើងណាគេប្រកាសជាអត់ជួលយើងហ្នឹងឃើញហ៎ព្រោះយើងនិយាយធ្វើអីកាអត់កើតហ្នឹងព្រោះបើសិនជាធ្វើក៏ធ្វើបានតែកម្មករឬក៏អ្នកក្រុមក្រុមគេថាយើងអត់ច្បាស់លាស់ហ្នឹងប៉ុន្តែនៅពេលយើងរៀនតែជំនាញណាដែលយើងច្បាស់លាស់យើងចូលចិត្តយើងនឹងខ្លាចជាមនុស្សអ្នកដែលប្រកាសជាងគេច្បាស់ជាងគេហ៎ពេលហ្នឹងយើងអាចធ្វើជាអ្នកនំនំគេបានបាទខ្ញុំសង្ឃឹមថាការវិយល់ប៉ុណ្ណឹងអាចជួយដល់បងប្អូនក្នុងការត្រិះរិះពិចារណាថែមហើយជាចុងក្រោយនឹងច្រងវីដេអូគ្លីបនេះខ្ញុំសូមជម្រាបទៅដល់បងប្អូនទាំងអស់គ្នាដែលមានបំណងចង់បរិញ្ញាបត្រការអានជាពិសេសអានស្វ័យសិក្សាអង់គ្លេសហើយត្រិះរិះចង់និយាយថារៀនស្វែងក្រេបយកចំណេះហ្នឹងណាបងប្អូនអាចតាក់ទងមក Startup Community តាមរយៈលេខទូរស័ព្ទ010 27 88 59ពីព្រោះពួកយើងបានកើតកម្មវិធីរៀនតាមអនឡាញរៀនអញ្ចឹងបងប្អូនអាចនៅខេត្តក៏អាចរៀនបាននៅក្រៅប្រទេសក៏អាចរៀនបានដែរកម្មវិធីហ្នឹងគឺយើងនឹងមានធ្វើការបញ្យល់ជាវីដេអូឃ្លីបមួយចំណុចឲ្យដើម្បីបងប្អូនរៀនមួយថ្ងៃពី10នាទី20នាទីឡើងហើយទៅស្មជាមួយនឹងការអានអញ្ចឹងរយៈពេលអត់ដល់មួយឆ្នាំនឹងអាចខ្លាយជាមនុស្សអ្នកដែលប្រកែកអានហើយចង់នឹងព័ត៌មានថែមដូចខ្ញុំថាអញ្ចឹងអាច call មក Startup Community ក៏បានឬក៏អាច inbox មក Facebook របស់ខ្ញុំក៏បានដែរបាទសង្ឃឹមថាវីដេអូនេះនឹងជួយដល់បងប្អូនបានច្រើនហើយសូមឲ្យជោគជ័យទាំងអស់គ្នាសូមអរគុណសូមជម្រាបលា